សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Prona Free ថ្ងៃនេះគឺខ្ញុំចែករំលែកបងប្អូនបាទជាមួយនឹងរបៀបក្នុងការរកលុយជាមួយនឹង website KH Booster អញ្ចឹងសម្រាប់ website KH Booster គឺបងប្អូនទាំងគ្នាអាចសាងប្រាក់ចំណូលបានណាបងប្អូនទាំងគ្នាតាមរយៈបាទការតម្លើង follow Facebook បាទការតម្លើង follow Facebook ការតម្លើងជាមួយនឹង follow TikTok ព្រោះឥឡូវមានគេប្រើច្រើនណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងចូលមកនេះបងប្អូនអានេះសុទ្ធជា follow បងប្អូនអញ្ចឹងបងប្អូនស្រឡាញ់មួយណាយកមួយនឹងទៅបងប្អូនទាំងគ្នាសុទ្ធ follow Facebook អានេះគឺដំណើរការលឿនអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការលក់ដូចជា follow Facebook ដូចជា view TikTok អញ្ចឹងឥឡូវគឺបងប្អូនចង់លក់ជាមួយនឹង view TikTok បាទអញ្ចឹងគឺយើងយកមកអឺអឺសុទ្ធតែ view TikTok បងប្អូនទាំងគ្នាច្រើនណាស់អញ្ចឹងតម្លៃគួរសមទេអញ្ចឹងបងប្អូនដល់គ្នាអាចធ្វើការតម្លើងដូចជា view TikTok បងប្អូនឥឡូវយើងដាក់មកអញ្ចឹងមួយសែនប៉ុន្មានមួយសែន view បាទ 100K view តែ2ដុល្លារទេ2ដុល្លារ80សេនទេអញ្ចឹងនៅក្នុងនោះវាមានច្រើនដូចជា follow នេះ follow Facebook បាទអញ្ចឹងបងប្អូនអាចធ្វើការយកមកតម្លៃហ្នឹងហើយ OK យើង select មកបាទអានេះជា follow Facebook ហើយតកតងនឹង service ផ្សេងផ្សេងទៀតគឺមានច្រើនហើយយើងគ្រាន់តែធ្វើការដាក់ប៉ុណ្ណឹងមកបើសិនជាយើងតម្លើង follow Facebook គឺយើងយក category, select category, select service ហើយកន្លែងនេះយើង paste បាទ paste profile របស់យើង profile Facebook ចូលកន្លែងហ្នឹងមកបន្តមកទៀតកន្លែង quantity នេះគឺជាចំនួនដែលយើងចង់ដាក់ប្រមាណយើងចង់ដាក់1000 follow គឺ1ដុល្លារ38សេនអញ្ចឹងបងប្អូនអរគ្នាយកផលចំណេញពីគេថា2ដុល្លារអញ្ចឹងទៅអញ្ចឹងបងប្អូនអរគ្នាអាចចំណេញបានអឺ62សេនអញ្ចឹងដែរទៅឬក៏បងប្អូនអាចយកចំណេញ ទៀតក៏បានដែរព្រោះក្នុងហ្នឹងវាមាន service ច្រើនតើតទៅនឹង follow វាមានតម្លៃគួរសមដែរបងប្អូនទាំងគ្នាវាមិនមែនមានអឺប៉ុណ្ណឹងទេបាទអានេះតម្លៃវាប្រហែល1000បាទយើងមើលមើលបាទនេះ1ដុល្លារ30សេនបាទតម្លៃធូរថ្លៃក៏មានដែរឥឡូវយើងមើលទៀតតើតម្លៃប៉ុន្មានទៀត OK យើងមើលនេះតើតម្លៃប៉ុន្មានបើយើងមើលនេះសិនបាទអញ្ចឹងវាមានច្រើនបងប្អូនទាំងនេះតើតនឹង follow ឥឡូវមើលនេះអានេះប្រហែលជាថោកគួរសមប្រហែលជាថោកអញ្ចឹងបងប្អូនយកណាតម្លៃគួរសមមកវាយើងអាចចំណេញអានេះ0.94សេនទេបាទ0.94សេនអញ្ចឹងបងប្អូនអាចយក2ដុល្លារទៅអញ្ចឹងបងប្អូនចំណេញបាន1ដុល្លារឃើញទេអញ្ចឹងបងប្អូនធ្វើការ promote តាមរយៈ story ក្នុង Facebook បងប្អូនហ្នឹងបើសិនជាបងប្អូនល្បីគឺគេចូលមកទិញគឺបងប្អូនអាចយក service នឹងលក់បន្ត service KH Booster ហើយ link ចុះឈ្មោះនឹងដាក់ខាងក្រោមវីដេអូហ្នឹងបងប្អូនអាចចុះឈ្មោះនៅខាងក្រោមវីដេអូហ្នឹងហើយតកតនឹងការដាក់ប្រាក់ចូលទៅកាន់ website KH Booster គឺយើងចូលមកកាន់ពាក្យ deposit នេះមកអញ្ចឹងបងប្អូនអាចដាក់5ដុល្លារមកបញ្ជាក់បន្តិចកន្លែងហ្នឹងណាកន្លែងហ្នឹងបើសិនជាបងប្អូនអត់វាយចំនួនទឹកលុយទេចុច Pay Now ទៅវាចេញ QR code ចេះអញ្ចឹងក៏ដល់បងប្អូនអរគ្នាចុចនេះបាទ chat មកខ្ញុំបាទខ្ញុំអាចដាក់ប្រាក់បានតែបើសិនជាយើងដាក់ចំនួនលុយកន្លែងនេះចុច Pay Now ទៅហ្នឹងវា auto ហ្មងបងប្អូនលុយហ្នឹង auto ចូលទៅកាន់ balance បងប្អូនហ្មងអញ្ចឹងគ្រាន់តែធ្វើប៉ុណ្ណឹងមកគឺ OK អត់មានអីបាក់ទេបងប្អូនអរគ្នាបាទអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងកុំភ្លេចចុច Subscribe Channel YouTube ម្នាក់មួយបាទសូមអរគុណច្រើន។